អូយមិនតែឥឡូវម៉ែឪមិនបានស្ដាប់ទេ ចាយមិនចិត្តខ្លះផង កូនចាយស្រីផង។ ឯងខ្ញុំទៅទៅរៀនដល់នេះ ធ្វើក្មេងស្ទាវក្មេងអីតាមគ្នាតាមឯងនេះ ជក់ស្អីជក់អីមកមិនដែរ។ អូយសង្សារមិនរៀនរបស់កូនហ្នឹង មកសង្ស័យណា តាមគ្នាអីម៉ែ អាផលិតនឹងវាខូចដែរហ្នឹងឯង ហ្នឹងនេះចា មកវិវិធាទៅ អានេះមកអាផានិតទៅម្ដង ទៅទុកហូចផ្សែងជុក មែនទេចែ? ត្រូវហើយអូន ត្រូវហើយ ចាំវាយកដៃដាក់យ៉ាងណាដកយើងពុះជុកណា សង្ស័យអាស្អីក្នុងអាសាគ្នាស្ទើស្ទើជួ។ អូយក្មេងស្មែឥឡូវចឹងមែនណា? អើពិបាកដល់ហើយ ក្មេងក្មេងម៉ៃឥឡូវ ពេចឡើងជក់ ពេចឡើងជក់ល្មង។ អូយក្មេងក្មេងឥឡូវម៉ែឪបើតាមស្ដាប់ទេ ចាយវិចិត្រខ្លះផង កូនចែស្រីផង។ អើចែភ័យដែរហ្នឹង ព្រោះកូនចែស្រីដែរហ្នឹង។ ចែវ៉ាផាន់កូនចែអិតហ្នឹង នៅបន្ទូខ្ញុំឃើញវាដូចសភាពណា អមិនតែឥឡូវហុចណាមួយជាអិត អូប្រែទូមានវាបានល្អណា ឃើញកូននៅសភាពជាងគេ អាមិនឥឡូវទៅដើមមួយអាមិតអីអញ្ចឹងអស់នេះ មកធ្វើក្មេងស្ទាវក្មេងអីតាមគ្នាតាមឯងនេះ វាល្អចង់មករាល់ថ្ងៃខ្ញុំឃើញវាណា ស្ដាប់ប្រកបម៉ែឪវាណា ម៉ែវានិយាយឆ្វេងឆ្វេង ស្ដាប់ស្ដាប់ ដល់ពេលឥឡូវមិនហ្នឹងទៅជក់ស្អីជក់អីមកអាមិតដែរ។ អូយសង្សារមិត្តរៀនរបស់កូនហ្នឹង សង្ស័យណា។ អើមិត្តអូនមើលទៅផែវាតាមគ្នាតាមឯងហើយ តាមគ្នាអីម៉ែ អាផលិតនឹងវាខូចដែរហ្នឹងឯង ពេលប្រឡងវាលប់មើលប្រយ៉ងរហូតណា មែនអីកូន? អាផលិតនេះគ្នាមើលទៅដណ្ដងមនុស្សល្អណា ហើយមើលជាអត់ហ្នឹងប្រែបរៅកូនមកល្អណាណា។ អើយម៉ែ វាល្អបានតែមុខម៉ែវាហ្នឹង ក្រោយខ្នងម៉ែវាមិនបាច់និយាយហ្មង។ អើសង្ស័យអាមិតនេះនាំអាក្និតខូចទេកូន ព្រោះអីអានិមិតនេះវាខូចណាស់ កូនឯងដឹងស្រាប់ហើយ ហើយម៉ែវិញកាន់ជើងមិនដឹងកូនខូចទេ កាន់ជើងខុសរឿង។ ហឹមម៉ែ អ៊ំណាកាន់ជើងកូនខុសរឿងអញ្ចឹងហើយ ចុះអ៊ំអត់ទេ គាត់ដឹងថាកូនគាត់ខូចណា ហើយគាត់កាន់ជើងកូនគាត់អត់? តែគាត់មិនដឹងទេកូន បើគាត់ដឹងថាផនិតខូច គាត់មិនកាន់ជើងដូចណាទេ។ ហឹមសង្ឃឹមថាអញ្ចឹងហើយម៉ែ តែម៉ែ ស្អែកខ្ញុំដូចខ្ជិលទៅរៀនដល់នេះ។ ហេហេហើយចុះមិនបានកូនឯងផឹងទៅរៀន ហើយគ្រូចិត្តបាខថ្ងៃទី6ហ្នឹងឯហ្នឹងម៉ែ ហើយទៅគ្រូអត់រៀនផង គ្រូនាំសិស្សលេងល្បែងជាប្រៃហ្នឹង។ បានគ្រូនាំលេងល្បែងជាប្រៃល្អកូន ព្រោះអីល្បែងជាប្រៃនេះរបស់ខ្មែរយើងតា។ មែនតាម៉ែ និយាយត្រូវ ល្បែងប្រជាប្រិយខ្មែរយើងតា។ អ៊ុយចឹងស្អែកក៏ត្រូវរៀនវិញចា។ អើអើបានទៅរៀននោះកូន លេងបែងជាប្រៃខ្មែរយើងច្រើនណាកូន មិនទាំងឯបោះអង្គុញ ទាញព្រាត់ លាក់កសែង និយាយពីស្អីស្អីគ្រប់ មាននឹងវាយកូនអីកូន លេងបែងច្រើនណាស់ណា។ ម៉ែនិយាយរាប់ថាច្រើន ខ្វះពីមុខឯម៉ែ។ អើខ្វះអីគេកូន? ខ្វះខ្លាឃ្លោក 52ស្លាប់ឡូតោណែកូន អានឹងមិនមែនល្បែងជាប្រៃខ្មែរយើងទេហ្នឹងហ៎ ហើយចា អានឹងល្បែងអីគេម៉ែ? ហ្នឹងគេហៅល្បែងស៊ីសង មិនមែនល្បែងជាប្រៃខ្មែរយើងទេកូន។ អូកូនយល់ហើយ។ អើតែរៀនរាល់ថ្ងៃ គ្រូមិនដែលប្រាប់ល្បែងជាប្រៃខ្មែរយើងមានអីខ្លះទេកូន។ គ្រូប្រាប់ទៅម៉ែ តែកូនចេះញ៉ាំម៉ែលេងទៅ មិនបែកកូននឹងសិន។ អូយម៉ែឈើ វាយវាយឈើ វាយវាយឈើ មិនបានទៅរៀនអញ្ចឹង រៀនតាមម៉ែទៅថតលេងសោះហ្នឹងណា។ ពួកឯងបកាយញ៉ាំអញ្ចឹង យើងមិនទិញមកច្រើន។ អូយើងសប្បាយចិត្តដល់ពេលមានមិត្តភក្តិចេះយកចិត្តចង់ មែនតារួច ហឹមយកចិត្តឯងមកលុយមកលុយមកនេះ យើងទិញអត់ទាំងលុយទាំងលុយតាហ៎ អញ្ចឹងបានមិត្តភាពយើងនៅគង់វងណែណែ ពួកឯងញ៉ាំអីញ៉ាំអី ថ្ងៃហ្នឹងនិមិត្តនឹងផានិតទៅណាទៅប្អូន? អ្នកគ្រូតិចពីរអ្នកហ្នឹងគឺសាលាទៅ។